ហ្នឹងហើយគ្នាយើងខ្ញុំអ៊ីសាយហើយនឹងឯងខ្ញុំនឹងមកលេង Roblox Blox Fruit អ្នកគ្នាដែលនៅក្នុង event ដក blade ដែលមានការរក fruit យក Dragon Fruit អ្នកគ្នាជាមួយខ្ញុំរកបាន fruit Dragon អ្នកគ្នាមើលវីដេអូហ្នឹងពីដើមដល់ចប់ណានឹងមានអី surprise ដល់អូ Dragon អឺ អូ my គ្នាឥឡូវមុននឹងដល់វីដេអូអ្នកគ្នាជួយចុច subscribe ចុច like ម្នាក់មួយអ្នកគ្នាដោយសារខ្ញុំជិតគ្រប់1000 subscriber អ្នកគ្នាគឺខ្វះតែប្រហែល100ទៀតទេគឺគ្រប់ហើយចឹងពឹងអ្នកគ្នាជួយ sub ជួយ like ម្នាក់មួយណាហើយនេះគឺជា event ដ៏ប្លែកអ្នកទាំងគ្នាដែលមានអាប៉ែមួយឈ្មោះកាចាវាលក់ fruit ចំនួន24ម៉ោងអ្នកគ្នានេះហើយវាមាន dragon fruit ទៀតគឺកប់សេរីមែនតើឥឡូវចាប់មកនេះនិយាយថាគ្មានឃើញស្មៅ dragon អីបន្តិចទៅវិញឥឡូវចាំមើលមកខោមួយទៀតហើយមួយនេះគឺជាការចាប់ fruit លើកទី2របស់ខ្ញុំអ្នកគ្នាចាំមើលតែខ្ញុំបាន dragon ចាំមើលចូលទៅចាប់មកនេះអាប៉ែមួយកាចាតែតែហ្នឹងមុខតែតែហ្នឹងឥឡូវសុំ dragon មក dragon dragon អើយ dragon មកលើអើយឥឡូវចុចមកបានអីគេអើយបាន dragon មកទៅបានដាកឯណាទៅអើយ scam អាប៉ែនេះហើយនេះគឺជាការចាប់ fruit លើកទី3របស់ខ្ញុំអ្នកគ្នាចាំមើលតែខ្ញុំទទួលបាន dragon ទៀតអត់ដោយសារតែខ្ញុំលេងសយខ្ញុំសយទឹកហើយចាំមើលវាបានទៀតអត់ចាំមើលសំ8 10ម៉ោងទៀតបាន dragon មកបានមកសំ8 10ម៉ោងទៀតតាបាទត្រូវអូនោះ Western អូទៅបាត់ហើយតាចូលណាដាកទៀតហើយសាយអាដាកទៀតអើយតាស៊ីស្ដាកទៅទៅបើថាចាប់លើកទី3មិនបានចាប់លើកទី4ទៀតមកចាប់ទៅឲ្យបានហើយចាប់ប្រហែលណាបានលើមើលចាប់ទៀតមកនេះចាប់មកចាប់មកវុបមកនេះអើយលឿនមកបានមកអូមិញ Easter អូ Western ទៀតអឺដាកទៀតដែលដាក3ដងទៀតអើយជឿមកប៉ែដល់ហើយឥឡូវបើថាលើកទី4យើងសួយឥឡូវមកចាប់លើកទី5ទៀតមើលថាលើកទី5នេះវាបានឬក៏មិនបានតែលើកទី5ឯណាចាំមិនបានទេចាប់ហើយឥឡូវសំ7តមកមកបដាលឿនទេឥឡូវចាំនេះបានអីអើយអឺងាប់អាអស់ពីអានោះចូលនេះទៀតអើយអា fruit តាទៀងតាគ្នាអត់ណាលឿននឹងទីមើល legend ក៏បានដែរ mythical ក៏បាន Oh my god, man. ឥឡូវបើថាទី5វាចង្ងាយហើយឥឡូវយើងចាប់លើកទី6ទៀតមើលបើថាលើកទី6មិនបានទៀតចាប់បាត់អាតោះឥឡូវយើងមកចាប់មើលនេះធ្វើបង្ហាញ style ដើមម៉ូតមួយមើលអត់បែរអីគេ I have to wait អីគេចុយឥឡូវយើងចាប់មើលបានអត់ Oh my god, man. អូប៊ូដាប៊ូដាប៊ូដាណៃប៊ូដាក៏បានដែរ legendary fruit ដែរវាល្អដែរសម្រាប់មុតទី1ទី2ទី3គេ farm អាហ្នឹងកប់រៀមតែអ្នកនេះគឺ Buddha fruit សំខាន់វាបាន fruit ទេមែនណាសុំទៀតអើយដល់កទៅមកក៏រោរ៉ាមហើយគឺទុកចៃ fan ទេមិនអីបែរជាឆ្ងាយតែស្គាល់ទេនៅពេលឲ្យយើងចាប់លើទី6ទៅវាមានរស័យមកវិញឥឡូវវាចាប់លើទី7ម្ដងមើលថាវាមានរស័យលើដើមមិនមើលអានេះមានរស័យដល់ចុងរស័យមើលវាបានទៀតអត់សុំ dragon fruit មកលើទី7ហ្នឹងច្រើនដងពេកធុញហើយមើលបាន dragon fruit ចាំមើលចុយម៉ែអើយ dragon គីគីមានបានលេងទៅបានទៀតអើយបាន flame ណាបានម៉ាក់ម៉ាក៏ល្អដែរតែបាន flame ណាពេលចាប់លើកទី7វាឡើងចង្ងាយឥឡូវមកដល់ទី8មើលតោះវាហេងជាងមុនមើលមិនតែចង្ងាយទៀតទេអើយចាប់ច្រើនដងណាមែនណាតនេះអង្គុយ farm នេះអើយសំ8ម៉ោងហើយបាន dragon មកលើអើយ dragon អូនោះ dragon គឺស្នេហ៍ Oh my god អឺចូលដាវចូល flame ទៀតអើយតប៉ែមែនអាការចាយ scam ចុយយ៉ាគេជួលលុយម៉ានមិន scam ហ៎និយាយថាឥឡូវធ្វើឲ្យដាច់ចង្ងាយដាក់ respawn មួយមើលឲ្យវាដាច់ចង្ងាយឲ្យអស់ទៅអញ្ចឹងទៅមិនអស់ទៅអាយថាហើយណាឥឡូវបារមីយើងវាខ្សោយយើងពឹងលើអង្គច័ន្ទមនីជួយទៅឥឡូវលើទី9ទៅវាបាន dragon អត់បារមីព្រះអង្គខ្លាំងហើយជាមួយនឹងបាន dragon ហើយ dragon dragon មកអើយ dragon មក control ក៏បានទៅចូលអាយណាទៀតអើយតោះហើយក៏អីចឹងអើតោះឥឡូវថាចង្ងាយស៊ីចង្ងាយនឹងត្មងទៅអឺចង់និយាយថាពេកាចានេះទៅបីព្រះអង្គច័ន្ទមនីមានបារមីខ្លាំងមិនក៏ជួតកើតដែរណានេះហើយលើកទី10របស់យើងតើបាន fruit ល្អឥឡូវយើងធ្វើបំភ័យវាដាក់អាទីដាក់ skill មកវាមើលវាភ័យអត់មើលវាភ័យវានឹងឲ្យ fruit ល្អមកយើងហើយឥឡូវយើងសាកចុចមើលបាន fruit អីគេ dragon មកអើយ dragon មកអឺណាតោះឡាញទៀតអើយឡាយពងព្រើណាឲ្យឡាញទៀតអត់មានមើលទេឲ្យឡាញស៊ីឡាញនឹងទៅមកតោះក្រោយពីលើកទី10ហើយឥឡូវយើងចូលមកដល់លើកទី11ម្ដង សានេះរត់ឯងវាចងាយមកចាប់ទៅមកទៅដាក់ឲ្យមកដៃទៅចាប់មាត់ទៅមើលទៅបាន fruit ល្អអត់លើបាន fruit មកបាន fruit មកបាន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 មក fruit ល្អ fruit ល្អ fruit ល្អបានមកបានមក shadow ក៏បានបាន shadow ទៅបាន fruit robber ណាចុយ fruit កស៊ូណាអើយមួយទៀតមានតខលអត់បានអើយតោះបានអាហ្នឹងក៏បានហ្នឹងទៅតាមហ្នឹងតើឥឡូវយើងមកចាប់មួយទៀតអានេះគឺជាការចាប់លើកទី12របស់យើងអើយអញមកម៉ៅណាដាក់អានឹងម្ដាយបត់កធ្លាក់លើនេះទៀតអើយអានេះគាត់ចេញចំហាយមិនដឹងថាចង្អែទៀតបាត់ហើយយើងមើលថាវាចង្អែដូចការយកវាយជួយអាបែបនោះហោះតើឥឡូវយើងចាប់មួយបានទៀតអត់បានមកអើយច្រើនដងណាចុយធុញណាចាប់ទៀតមកបានអត់ទេអើយផុតបាត់អើយ legendary fruit ទៅបាន fruit ហ្វែណា fruit ខ្សាច់អើយធ្វើមែន fruit ខ្សាច់មកគ្នានេះអើយអឺអាលើកទី13នេះខ្ញុំនិយាយច្រើនចាប់យកមកតោះទាំងបានចាប់យកលឿនលឿនហ្នឹងបើនិយាយតប៉ែច្រើននេះទាំងបាននេះ100%បានមកអើយបានមកឡា Tiger Tiger ស្រា Tiger មិនទៅបានអាយវិញអូអានេះផាត់មាន Tiger ដាក់តកឥឡូវឲ្យតកមកមុនអញ្ចឹងណាហើយឥឡូវយើងចូលទៅដល់លើកទី14លើកទី14នេះបានហើយចំ7ម៉ោងទៀតទេបានមកអើយបានអូ Dragon បែ Eastern អើយទៅចូល line ទៀតហើយអើយអញយំលើអាទៅចូល line ញ៉ៃទៀតអា fruit ធំលេចិត្តតែមានតែខលឲ្យឲ្យ fruit អីកាកាអញ្ចឹងស៊ីទៀតទៅជឿទុកឥឡូវថាលើកទី14វាចង្អែនៅសមុទ្រទី1ឥឡូវឆ្លងទៅដល់សមុទ្រទី2តែចង្អែឆ្លងសមុទ្រទេឥឡូវទី15នេះជាមួយនឹងបាននេះ Dragon Fruit តានីទៅបាន Dragon Fruit បានអីអូនោះ Western ផុតទៀតអើយចូល line ទៀតវាមិនតែឡើយអើយ line 3 4ដងហ្នឹងចូល line ទៀត Oh my god, man, what the fuck, bro? ចង់និយាយថាលើទី16នេះវាមានក្លិនតំណាងតិចតិចនេះតែថាដើមមកឃើញជាមួយនឹង Yellow Strawberry OK Yellow Strawberry តោះតែយើងឡើងទៅចាប់មើលវាមានចំហាយសំណាងដោយសារ Yellow Strawberry ហ្នឹងអត់តោះឥឡូវចាប់ហ្នឹងនេះអើយតោះអស់ប្រហែល30000ទៀតអើយធុញណាចាប់រហូតដល់តែបានមកនេះអូមកទៅមីតខលមកជួអូអាដល់ចូលស្អីគេខ្វៃអូ legendary អាហ្នឹងក៏បានដែរមានអីគាត់បើជាងអត់ទៅអឺលេខទី16វាមានក្លិនតំណាងបានជាមួយ legendary តើឥឡូវថាលើកទី17នេះវាអាចនឹងបានចូល Dragon នេះយ៉ាព្រោះវាបាន legend នេះមិនតែចូលដល់ mythical អូនោះ western oh my god ចូល diamond នេះណាចូលយកទៅកាយ diamond បើនៅក្រៅយកនិយាយថាលើកទី17លើសុយអាលើកទី18នេះយកប្រហែលគ្មានតែខំទេទៅខ្ញុំនិយាយច្រើនណាជាមួយចុចមកបានហ្នឹងអើយគ្មានតែខំទេទៅអាតោះអន្តាអន្តាថាមែនមែនអើយប៉ែដល់ហើយហើយបងឲ្យខ្លួនចឹងប្រហែលដងនេះលោអើយអាមាននៅខ្លួនហ្នឹងតោះហើយនេះគឺជាការចាប់លើទី19ចិត្តគ្រប់20ដងហើយអ្នកនេះជាមួយវាបានទៀតអត់ចុចមកនេះអឺអឺ my god អូនោះ Tiger Dragon Oh my god តបាត់ខ្វែកទៀតអាតោះខ្វែកក៏ខ្វែកទៅបានពីរទេខ្វែកខ្វែក fruit fruit ទេដូចផ្ទះផ្ទះហើយនេះគឺជាកាត់ចាប់ចុងក្រោយលើទី20អ្នកគ្នាតោះមានតែខំថាអើយនិយាយបានថា fruit Dragon នេះចាប់មើលបានអត់អើយលើចុងក្រោយណា Dragon មកលោកអើយតោះអូ Dragon អឺ Oh my god យោអ្នកគ្នាទីផុតគឺបានហើយ Dragon Fruit Eastern ទៀតដែល fruit ខ្ញុំចូលចិត្តអ្នកគ្នា Dragon Eastern ខ្ញុំចូលចិត្ត Dragon Eastern ហ្នឹង Oh my អូអត់មានអីនិយាយហ្នឹងគឺ very cool មែនតែនមកបានអាហ្នឹងហើយនេះក៏បានភ្លាមរត់ភ្លាមមាននៅទៅយូរទេខ្លាចគេវាយងាប់ស្ទទៅ nice one បាន Dragon ហើយណា bro កប់សេរីមែនតែនណានេះ Oh my god នេះ Dragon អើយណៃណៃយើយអែមអត់មានអីនិយាយទេនិយាយថាអ្នកគ្នាអើយចាប់ចិត្ត20ដងគឺបាន Dragon Oh my god និយាយថាវាអចុយអូនេះ Dragon Fruit Oh my god, man អូអែមណាស់អ្នកគ្នាអើយជាតិយកជាតិយកមក Dragon Fruit Oh my god, man អូអត់មានន័យថានិយាយច្រើនណាស់នេះអរគុណអ្នកគ្នាមើលវីដេអូនេះពីដើមដល់ចប់អ្នកគ្នាវីដេអូក្រោយនេះខ្ញុំជួយ Dragon មក PVP ក្នុង account ធំអ្នកគ្នាជមើលតែវា OP ប៉ុណ្ណា Dragon Fruit ហ្នឹង។